ដល់ឆ្នាំខ្ញុំយក បងបងបងមួយមួយសិនបងបងមួយមួយសិនបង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 កុំបងមួយមួយសិនបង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 កុំកុំបងបងបង បាទនេះបុកពីក្រោយនេះបុកចាំនេះអូបាទនេះប្រិមត្តបុករុញទៅក្រោយចឹងហ្មងមិនមែនបុកពីជំរាបណាបុកពីជំរាបតិចទ្វារតិចអីនេះវាបុករុញទៅពីក្រោយចឹងហ្មង បាទ ពេលបងយាយចេញមកពូទៅខាងនោះហ្មង ពេលខ្ញុំយាយមកហ្នឹងខ្ញុំទៅខាងនោះបាទពេលខ្ញុំឃើញគាត់ខ្ញុំជន់នេះខ្ញុំជន់មកដល់ពេលឲ្យ ឲ្យផុត ឲ្យត្រង់មកដល់ពេលខ្ញុំបានត្រង់ហ្នឹងតែគាត់លឿនដល់ពេលខ្ញុំជន់មកអស់គេតែធម្មតាគាត់ទៅ100 ពូជន់100 បាទចូលចង់ចង់100លឿនបែរតែគាត់ប្រាប់ថាអូ ជុំវិញហេតុការណ៍ខាងលើនេះខូចខាតមន្ទិលចំនួនប្រមាណគ្រឿងដែរ អឺនិយាយចំទៅបុកទាំងទាំងឡានទី2បុកហ្មងទៅ5គ្រឿង 5គ្រឿងបាទបងជួយបង្ហាញរថយន្តនីមួយៗមួយថាខូចខាតកន្លែងណាខ្លះបង ចុះឡានក្រហមនោះឡានអូនខ្ញុំបែកចុះ ខាងឡានក្រហមនេះឡានបងបាទ បងថៃគាត់គាត់ អូនៃបាទប្រិមត្តកំពុងនៃការខូចខាតរបស់រថយន្តម៉ាក់បងនេះខាងលើនេះគឺបែកកញ្ចក់ផ្នែកខាងក្រោយនៃរថយន្តទាំងទាំងទាំងតែដកបាទហើយកំពុងនៃការខូចខាតនោះគឺផ្នែកខាងក្រោយនៃរថយន្ត morning នេះតាមការបញ្ជាក់របស់បងប្រុសណាក៏មានរថយន្តណាផ្សេងទៀតបង ហើយនេះអានេះគាត់តែឃើញតែគាត់បុកទៅឡាននេះប៉ាវប៉ាវទៅប៉ះ អូនេះបាទកំពុងនៃការខូចខាតណានេះជារថយន្តឃ្លាំងរបស់យើងឬមួយក៏យ៉ាងណាដែរ នេះ បង សិតតែលក្ខណៈ នេះចំខាងមកណា ជិតខាង កំពុងនៃការខូចខាតរបស់រថយន្តនីមួយៗបាទមិនស្ទើរទេបាទប្រិមិត្តដូចប្រិមិត្តបានឃើញហ្នឹងរថយន្តម៉ាក់ប្រុសដែលបងប្អូនប្រជាពលរដ្ឋគាត់ចតនៅមុខបាទផ្ទះរបស់គាត់ណាបាទនេះគឺកបកទឹកឆ្នាំមកតែម្ដងនេះប្រិមិត្តបានឃើញគឺអូហើយនេះរថយន្តម៉ាក់ Mazda មួយគ្រឿងទៀតតែប៉ះបាទបន្ទាប់ពីរថយន្តពីគីម្ខាងទៀតគាត់បានបុកមកណាតាមការបញ្ជាក់របស់បងប្អូនគឺញោពីខាងគូតក្រោយរថយន្តម៉ាក់បាឡានខាងលើនេះបាទបានថាគូតពីក្រោយរថយន្តម៉ាក់បាឡានហ្នឹងហើយក៏រថយន្តខាងលើនេះគឺទង្គិចជាមួយនឹងរថយន្តផ្សេងៗទៀតដែលចតនៅមុខផ្ទះបាទកំពុងនៃការខូចខាតរបស់យន្តបាឡានខាងលើនេះគឺរងការខូចខាតផ្នែកខាងក្រោយគឺយ៉ាងដប់ឡំតែម្ដងយើងមិនដឹងថាស្ថានភាពនឹងការបើកបររបស់គាត់យ៉ាងណាទេតាមបណ្ដាលឲ្យមកបុកបាទរថយន្តបាឡានពីក្រោយនេះគឺទៅប៉ះជាមួយនឹងរថយន្តផ្សេងៗទៀតខូចខាតជាច្រើនគ្រឿងតែម្ដងតាមការបញ្ជាក់របស់បងប្រុស តែគាត់បុកខ្ញុំពីក្រោយទៅហ្មងឥឡូវបាយមើលមើល យល់មកហ្មងបង បាទយល់បុកពីក្រោយរុញទៅហ្មងហើយទូបាយទៅជាបងបើសិនជាឡានខ្ញុំ ការទៅកាន់បងប្អូនប្រជាពលរដ្ឋយើងកុំឲ្យបើកបរនៅក្នុងស្ថានភាពសម្បឹងបង អឺខ្ញុំចង់សម្រងពរដល់បើសិនជាយើងផឹកអឺផឹកយាឬក៏យើងផឹកជាបងណាបាទសូមមេត្តាបើកបរក្នុងរបៀបមួយដែលសមតដូចជាក្នុងតការទៅ បងអាចសម្រាប់ទៅផ្ទះហ្មង ហ្នឹងហើយកុំបើកលឿនហើយបើសិនជាអាចយើងបើកបរគាត់ហូបហើយគាត់បើកលឿនហើយមកប៉ះពូអញ្ចឹងយើងពិបាកណាស់យើងអត់មានយើងអត់មានបានអង្គនេះសោះឲ្យគាត់លេងចាប់ប្រាប់អូចង់មកម៉ែទៅម៉ែកុំទៅគាត់ប្រហែលនៅខាងក្រុងនេះគឺក្នុងក្រុងអញ្ចឹងខ្ញុំសម្រងពរដែរចង់ឲ្យខាងបាត់តិចខាងសាកនេះជួយស្រាវជ្រាវការបើកបរនេះគាត់មានការហូបគ្នាសម្រាប់គាត់បើកបរលឿនលឿនខ្លាំងមែនទេ ទឹកពិសា High Tech ដើម្បីសុខភាពលោកអ្នក។ បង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 អ្នកខ្លះល្ងាចល្ងាចឡើងចូលចិត្តញ៉ាំសាច់អាំងចូលចិត្តញ៉ាំប៊ូហ្វេឬក៏ឈៀលឈៀលញ៉ាំគ្រឿងស្រវឹងអីជួបជុំមិត្តភ័ក្តិបងប្អូនអីចឹងណាដែលគាត់ឧស្សាហ៍មានឬក៏មានជាកម្មវិធីអីញឹកញាប់ចឹងបងបងទាំងអស់គ្នាខ្លាចពេលខ្លះញ៉ាំច្រើនអីចឹងទៅបងបងខ្លាចលើជាតិស្ករលើជាតិខ្លាញ់លើជាតិអាស៊ីតចឹងបងបងទាំងអស់គ្នាគួរតែមានជាមួយនឹងកៅអីបិទបាតជើង50នេះគឺនៅផ្ទះជាប្រចាំគឺល្អមែនតើបងបងទាំងអស់គ្នាគ្រាន់តែបិទបាតជើងមុនចូលគេងគឺវាជួយទៅបឺតស្រូបយកជាតិពុលនៅក្នុងរាងកាយរបស់ជើងតាមរយៈរន្ធញើសបាតជើងហើយបន្ទាប់ពីបងបងទាំងអស់គ្នាពេលព្រឹកងើបពីគេងវិញណានេះបងអាចមើលបាននៅកន្លែងនេះគឺប្រទេសនេះគឺចាប់ផ្ដើមប្រែជាពណ៌ខ្មៅដែលវាបឺតស្រូបយកជាតិពុលនៅក្នុងរាងកាយរបស់យើងចេញពីរាងកាយហ្មង ក្រុមនឹងជំរាបសួរប្រិមត្តដែលតែងតែនិយមនិងតាមដានទស្សនារកកាប់ផ្សាយនៃអង្គភាពសារព័ត៌មានជាពីនោះនៅវេលាម៉ោង3ឈានចូលថ្ងៃទី6ខែមេសាឆ្នាំ2026ខ្ញុំបាទអៅបញ្ញរដ្ឋរួមទាំងក្រុមការងារកំពុងតែមានវត្តមានស្ថិតនៅក្នុងមូលដ្ឋានសង្កាត់ក្នុងទី2ខណ្ឌទូកករាជធានីភ្នំពេញរបស់នេះបន្តិចយើងទទួលបានប្រភពព័ត៌មានបងប្អូនប្រជាពលរដ្ឋមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងតាមបណ្ដាលឲ្យរថយន្តចំនួន5គ្រឿងគឺរងការខូចខាតនៅក្នុងហេតុការណ៍នោះ អត់ទេដល់ឆ្នាំខ្ញុំយក បងបងបងមួយមួយសិនបងបងមួយមួយសិនបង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 កុំបងមួយមួយសិនបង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 កុំកុំបងបងបង បាទនេះបុកពីក្រោយនេះបុកចាំនេះ អូបាទនេះប្រិមត្ត បុករុញទៅក្រោយចឹងហ្មងមិនមែនបុកពីជំរាបណាបុកពីជំរាបតិចទ្វារតិចអីនេះវាបុករុញទៅពីក្រោយចឹងហ្មង បាទ ពេលបងយាយចេញមកពូទៅខាងនោះហ្មង ពេលដែលខ្ញុំយាយមកហ្នឹងខ្ញុំទៅខាងនោះបាទពេលខ្ញុំឃើញគាត់ខ្ញុំជន់នេះខ្ញុំជន់មកដល់ពេលឲ្យ ឲ្យផុត ឲ្យត្រង់មកដល់ពេលខ្ញុំបានត្រង់ហ្នឹងតែគាត់លឿនដល់ពេលខ្ញុំជន់មកអស់គេតែធម្មតាគាត់ទៅ100 ពូជន់100 បាទចូលចង់ចង់100លឿនបែរតែបើប្រាប់ថាអូ មិនដឹងថាលបឿននៅក្នុងការបើកបររបស់គាត់យ៉ាងណាទេនេះតាមការបញ្ជាក់របស់បងប្រុសមិញគឺលឿនខ្លាំងណាស់ ជន់អស់ពីហ្នឹងទៅឲ្យបុកខ្ញុំប៉ុណ្ណឹងទៀត អញ្ចឹងមានន័យថាគាត់បងថយឡានចេញមកពូឡានម្នាក់ ពេលដែលខ្ញុំឃើញកលេសផ្លេចគាត់ហ្នឹងឡានខ្ញុំទៅត្រង់បានតិចឯងខ្ញុំជន់បខំដើម្បីឲ្យប៉ះតែប៉ះតិច បាទ តែគាត់បុកខ្ញុំពីក្រោយទៅហ្មងឥឡូវបាយមើលមើល យល់មកហ្មងបង បាទយល់បុកពីក្រោយរុញទៅហ្មងហើយទូបាយទៅជាបងបើសិនជាឡានខ្ញុំអាយ៉ៃមកគាត់ថាខ្ញុំអាយ៉ៃដែរតែគាត់មកបុកខ្ញុំចំចំមកបុកកំគូតក្រោយវិញ បាទ មានគាត់ជីពីលើខណ្ដូមកបុកវិញ យោជីពីលើខណ្ដូមកវិញ អាចបើបាយមកគូតគូតក្រោយខ្ញុំតិចគាត់ថាខ្ញុំអាយ៉ៃចេញអញ្ចឹងមានគាត់ជីពីក្នុងខណ្ដូទេវិញ បាទឥឡូវយើងមើលឃើញស្នាមរបស់គាត់ណា ចង់ នេះបាទប្រិមត្តស្នាមអូសរបស់រថយន្តបាទពីគីម្ខាងទៀតណា ជាង50ម៉ែត្រទៅ បាទអូចង់50ម៉ែត្រដែរ បើគូតទៅគាត់ប៉ុន្មាន លឿនលឿនលឿនហ្មងណា ខ្ញុំចង់ឲ្យគេវាស់ជាអត់បងគាត់ឥឡូវលាក់គេវាស់ហើយ អូ ញ៉ាទៅកាន់បងប្អូនប្រជាពលរដ្ឋយើងកុំឲ្យបើកបរនៅក្នុងស្ថានភាពស្រវឹងបង អឺខ្ញុំចង់សម្រាប់បងថាបើសិនជាយើងផឹកអឺវិទ្យាឬយើងផឹកជីវិតណាបាទសូមមេត្តាបើកបរក្នុងរឿងមួយដែលសំតដូចជាក្នុងផ្ទះកាទៅ បងអាចសម្រាប់ទៅផ្ទះហ្មង ហ្នឹងហើយកុំបើកលឿនហើយបើសិនជាអាចយើងកុំបើកបរគាត់ហូបហើយគាត់បើកលឿនហើយមកប៉ះពាល់អញ្ចឹងយើងពិបាកណាស់យើងអត់មានយើងអត់មានបានអូនសោះឲ្យគាត់លេងចាប់ប្រាប់អូចង់មកម៉ែទៅកុំទៅគាត់ប្រហែលនៅខាងក្រុងនេះគឺខាងក្រុងអញ្ចឹងខ្ញុំសរុបតដែរចង់ឲ្យខាងបតិចបានសាពូលីជួយស្រាវជ្រាវពីការបាត់បរនេះឲ្យគាត់មានការហូបភ្លេងសម្រាប់ហើយគាត់បាត់បរលឿនលឿនខ្លាំងមែនទេហើយខតាដែលយើងខតមានឃើញជួយអ្នកសារព័ត៌មានធ្វើគឺការចាប់ធំគឺមិនព្រម50ម៉ែត្របាទ ចុះបងមានកាមេរ៉ាបាត់ភាពផ្ទះបងអីបង ខ្ញុំនឹងយកពីខុនដូជាមួយនឹងចិត្តនេះមកហើយគាត់ថាគាត់មានកាមេរ៉ាបងខ្ញុំនឹងយកពីកាមេរ៉ាពីគាត់ បាទ បាទគាត់ថាគាត់មានកាមេរ៉ាអញ្ចឹងយើងចង់យកពីគាត់ព្រោះព្រោះឡាននេះបានជិះមកមុខហើយគាត់គាត់បុកយើងពីក្រោយ ជួយបញ្ជាក់ម្ដងទៀតមើលជុំវិញហេតុការណ៍ខាងលើនេះខូចខាតមន្ជនចំនួនប្រមាណគ្រឿងដែរ អឺនិយាយចំទៅបើសិនជាយើងទាំងទាំងឡានទី2បុកហ្មងទៅ5គ្រឿង 5គ្រឿងបាទបងជួយបង្ហាញរថយន្តនីមួយៗមើលថាខូចខាតកន្លែងណាខ្លះបង ចុះឡានក្រហមនោះឡានអូននោះបែកចុះ ខាតឡានខោនេះឡានបងបាទ គាត់បុកហើយគាត់គាត់ជំរាប អូ ទៅ នៃបាទប្រិម បាក់ ត្តកំពុងនៃការខូចខាតរបស់រថយន្តម៉ាក់នេះទាំងនេះគឺបែកកញ្ចក់ផ្នែកខាងក្រោយនៃរថយន្តទាំងទាំងទាំងតែម្ដងបាទហើយកំពុងនៃការខូចខាតនោះគឺផ្នែកខាងក្រោយនៃរថយន្ត morning នេះតាមការបញ្ជាក់របស់បងប្អូនណាក៏មានរថយន្តណាផ្សេងទៀតបង ហើយនេះអានេះសិតតែពេលតែគាត់បុកទៅឡាននេះប៉ាងប៉ាងទៅប៉ះគ្នា អូនេះបាទកំពុងនៃការខូចខាតនេះជារថយន្តឃ្លាំងរបស់យើងឬមួយក៏យ៉ាងណាដែរ នេះសិតតែលក្ខណៈ អ្នកចិត្តខាងមកណា ចិត្តខាង រថយន្តអ្នកចិត្តខាង គាត់ទុកឲ្យទុកនៅផ្កាទុកនៅមាត់ផ្លូវ បាទ ខាងទៅ អញ្ចឹងចំពោះដំណើរស្អែកមានន័យថាកំបាក់មកតង់ទៀតហើយ បាទហើយបង បាទរត់ទៅតឹងមកតង់បាទបងចំពោះរថយន្តរបស់បងទំហំនៃការខូចខាតខាងលើនេះបងគិតថាការជួសជុលអស់ទុំប្រហែលប្រហែលទេបង អូជាលោកជួយតាយើងទៅកាត់ទៅតោបាត់ទៅ បាទแล้วមកដកតាដកអីខាងដកអី ដូររៀងដូរកាងអីទៅតវាក្រោយគូក្រោយអស់ចូលចូល2000 2000ជាង បាទ ព្រោះយើងត្រូវកាត់គូក្រោយចោលដើម្បីដូរដូរដូរដល់ទៀត តរកជាក់ ទំហំនៃការខូចខាតរបស់រថយន្តនីមួយៗបាទ Monster ទេបាទប្រិមិត្តដូចប្រិមិត្តបានឃើញណារថយន្តម៉ាក់ប្រុសដែលបងប្អូនប្រជាពលរដ្ឋគាត់ចតនៅមុខបាទផ្ទះរបស់គាត់ណាបាទនេះគឺកបកទឹកឆ្នាំមកតែម្ដងនេះប្រិមិត្តបានឃើញគឺអូហើយនេះរថយន្តម៉ាក់ Mazda មួយគ្រឿងទៀតដែលប៉ះបាទបន្ទាប់ពីរថយន្តពីគីមខាងចិត្តគាត់បានបុកមកណាតាមការបញ្ជាក់របស់បងប្អូនគឺញោលពីខាងគូតក្រោយរថយន្តម៉ាក់បាឡានខាងលើនេះបាទបានថាបុកពីក្រោយរថយន្តម៉ាក់បាឡានហ្នឹងហើយក៏រថយន្តខាងលើនេះគឺកំពេចជាមួយនឹងរថយន្តផ្សេងៗទៀតដែលចតនៅមុខផ្ទះបាទទំហំនៃការខូចខាតរបស់ជនបាឡានខាងលើនេះគឺរងការខូចខាតផ្នែកខាងក្រោយគឺយ៉ាងដប់ឡំតែម្ដងយើងមិនដឹងថាស្ថានភាពនឹងការបើកបររបស់គាត់យ៉ាងណាទេតាមបណ្ដាលឲ្យមកបុកបាទរថយន្តបាឡានពីក្រោយនេះគឺទៅប៉ះជាមួយនឹងរថយន្តផ្សេងៗទៀតខូចខាតជាច្រើនគ្រឿងតែម្ដងតាមការបញ្ជាក់របស់បងប្រុសហើយជាម្ចាស់រថយន្តម៉ាកបាឡានខាងលើនេះបោះសរុបទាំងរថយន្តភាគពីរម្ខាងទៀតនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺចំនួន5គ្រឿងជារថយន្តម៉ាកលុតស៊ីខាងលើដែលបានបុកពីក្រោយរថយន្តម៉ាកបាឡានតាមការបញ្ជាក់របស់បងវិញគាត់ថាបាទរថយន្តបាឡានរបស់គាត់ហ្នឹងគឺអាយ៉ែចេញពីឃ្លាំងគម្រងទៅហូបអីណាបាទគាត់កែមកបាគាត់ទៅនោះគាត់ហើយដាក់តែរថយន្តម៉ាកលុតស៊ីខាងលើនេះពីក្រោយបណ្ដាលឲ្យរថយន្តម៉ាកបាឡានខាងលើគឺទង្គិចជាមួយរថយន្តផ្សេងៗទៀតហើយទំហំនៃការខូចខាតរបស់រថយន្តទីខាងលើគឺថារងការខូចខាតផ្នែកខាងមុខដោះស្រាយទៅតាមផ្លូវច្បាប់ផងដែរបាទអរគុណណាស់ប្រិយមិត្តដែលខំចំណាយពេលវេលាចូលរួមទស្សនាឱកាសផ្សាយអង្គភាពសារព័ត៌មាន CP News ព្រោះថាជុំវិញហេតុការណ៍ខាងលើនេះយើងក៏នឹងផ្សព្វផ្សាយជាព័ត៌មានបាក់ធំមួយទេហើយព័ត៌មានយ៉ាងណាទៀតយើងនឹងការអាប់ដេតនៅលើ page នៅពេលក្រោយ។